ក្រុងប្រូចសែលសហភាពអឺរ៉ុបត្រៀមចាត់វិធានការវាយបកវិញទៅលើអាមេរិកបន្ទាប់ពីលោកត្រាំដំឡើងពន្ធទៅលើទំនិញរបស់អឺរ៉ុបមុនជាជំហានដំបូងអឺរ៉ុបនឹងដំឡើងពន្ធដើម្បីទាញយកប្រាក់ចំណូលឲ្យបាន25,000 លានអឺរ៉ូឬស្មើនឹង28,000 លានដុល្លារត្រឡប់មកវិញវិធានការនេះនឹងអនុវត្តចាប់ពីខែមេសាទៅខាងលើនេះជាការថ្លែងរបស់ប្រធានគណៈកម្មការអឺរ៉ុបលោកស្រីលេយិនបើដូច្នេះមែនសង្គ្រាមពាណិជ្ជកម្មចាប់ផ្ដើមផ្ទុះឡើងខ្លាំងស្រុះដៃគ្នាទាំងនៅទ្វីបអាមេរិកអាស៊ីនិងអឺរ៉ុបនេះជាឆ្លើយតបទៅនឹងការដំឡើងពន្ធលើដែកនិងអាលុយមីញ៉ូមនៅរយៈពេលចំហឬសម័យអនដល់កាលនេះអឺរ៉ុបចង់ចរចាគ្នាសម្រុះសម្រួលគ្នាអំពីបញ្ហានេះអឺរ៉ុបយល់ថាការដំឡើងពន្ធកាន់តែច្រើនឡើងដូច្នេះគ្មានផលចំណេញសម្រាប់នរណាម្នាក់ឡើយកាលពីយប់មិញលោកត្រាំប្រកាសដំឡើងពន្ធ25%ទៅលើដែកនិងអាលុយមីញ៉ូមជាទូទៅដោយចាប់អនុវត្តពីថ្ងៃពុធនេះទៅបើសម្រាប់កាណាដាវិញលោកត្រាំដំឡើងដល់50%លើមុខទំនិញទាំងពីរប្រភេទនេះព្រោះកាណាដាហ៊ានធ្វើផ្កើនដាក់អាមេរិកដោយដំឡើងពន្ធលើអគ្គិសនីគណៈកម្មការអឺរ៉ុបប្រកាសថាខ្លួននឹងសម្រេចដំឡើងពន្ធនៅថ្ងៃទី1ខែមេសាហើយនឹងចាប់អនុវត្តពីថ្ងៃទី13ខែមេសាលោកស្រីលេយិនទទួលស្គាល់ថាបរិមាណពន្ធដែលអឺរ៉ុបរៀមដំឡើងដល់25នោះពិតជាច្រើនមែនប៉ុន្តែក៏មិនហួសហេតុពេកដែរព្រោះជាការព្យាយាមកាត់តម្រឹមឲ្យស្មើគ្នានឹងការដំឡើងពន្ធរបស់អាមេរិកតែប៉ុណ្ណោះដោយសារអាមេរិកដំឡើងពន្ធសរុបស្មើនឹង28,000 លានដុល្លារទៅលើទំនិញអឺរ៉ុបដូចនេះអឺរ៉ុបនឹងទាញយកលុយថ្លៃពន្ធ28,000 លានដុល្លារអាមេរិកនោះត្រឡប់មកវិញលោកស្រីថ្លែងថាអឺរ៉ុបត្រូវតែចាត់វិធានការការពារអតិថិជននិងម្ចាស់អាជីវកម្មរបស់ខ្លួនគម្រោងដំឡើងពន្ធដែលកំពុងព្យួរទុកមានដូចជាទំនិញប្រភេទទូកស្រាវីស្គីរបស់អាមេរិកនិងម៉ូតូអឺរ៉ុបចង់យកពេល2អាទិត្យនៅក្នុងសម័យអន្តរកាលនេះដើម្បីពិគ្រោះនាថាតើមុខទំនិញណាខ្លះទៀតដែលត្រូវដំឡើងពន្ធវិធានការថ្មីនេះនឹងប្រមូលពន្ធថែមបាន18,000 លានអឺរ៉ូដើម្បីធ្វើយ៉ាងណាឲ្យការដំឡើងពន្ធរបស់អាមេរិកនិងអឺរ៉ុបមានសមាមាត្រគ្នាលោកស្រីលេយិនថ្លែងថាទន្ទឹមនឹងនោះយើងតែងតែបើកទូលាយក្នុងការចរចាគ្នាជានិច្ចយើងជឿជាក់យ៉ាងមុតមមថានៅក្នុងស្ថានភាពដែលពិភពលោកកំពុងជួបប្រទះបញ្ហាលំបាកដោយសារភូមិសាស្ត្រសេដ្ឋកិច្ចនិងសភាពការនយោបាយមិនច្បាស់លាស់ដូចសពថ្ងៃនេះយើងគ្មានចិត្តចង់ដំឡើងពន្ធអីសូម្បីតែបន្តិចព្រោះវាគ្មានប្រយោជន៍អ្វីសម្រាប់យើងទេដូច្នេះយើងត្រៀមខ្លួនជានិច្ចដើម្បីជួបសន្ទនាគ្នាមុខទំនិញដែលអឺរ៉ុបកំពុងសម្រួចមាត់ដំឡើងពន្ធឲ្យបានខ្ពស់មានដូចជាទំនិញឧស្សាហកម្មនិងទំនិញកសិកម្មឧទាហរណ៍ដូចជាអាលុយមីញ៉ូមវីនផនគ្រឿងបរិក្ខារប្រើប្រាស់នៅក្នុងផ្ទះគ្រឿងផ្លាស្ទិកសាច់បក្សីសាច់គោពងមាន់ពងទាផលិតផលធ្វើពីទឹកដោះគោស្ករនិងបន្លែ